អូយមានអារម្មណ៍ថាក្តៅអ្នកនរគ្នាថ្ងៃហ្នឹងហើយដល់ម៉ោងចូលធ្វើការទៀតហើយហើយនិយាយទៅកន្លែងធ្វើការខ្ញុំម៉ាស៊ីនត្រជាក់មានម៉ាស៊ីនកម្ដៅក៏មានដែរវាលក្ខណៈថាកសិកម្មហ្នឹងប៉ុន្តែវាអត់សូវស្បែកកម្មណាអ្នកនរគ្នាមានតង់គេមួយតង់3ជាន់អញ្ចឹងណាហ្នឹងហើយដល់ពេលខែល្ងាទៅគាត់ដាក់អាតង់សាច់ហ្នឹងទៅអញ្ចឹងនៅពេលដែលព្រិលធ្លាក់មកវាអត់សូវត្រជាក់ទេហើយនេះផ្កាដែលខ្ញុំត្រូវបេះវាអញ្ចឹងណាព្រឹកឡើងគឺត្រូវទៅចាប់ផ្ដើមកាត់វាហ្មងនេះអ្នកគ្នានេះដូចជាកង្ហាហើយដល់ម៉ោងទៀតហើយអ្នកនរគ្នាស្មាននេះចូលម៉ោង1នៅក្រេអញ្ចឹងឲ្យអ្នកនរគ្នាមើលមកជុំសិនណាមកបរិវេណហ្នឹងហ្នឹងហើយមកបរិវេណដែលខ្ញុំធ្វើប្រចាំថ្ងៃគឺធ្វើកន្លែងហ្នឹងអញ្ចឹងចែកម្លែកឲ្យអ្នកនរគ្នាមើលអញ្ចឹងណាមកមើលសួនផ្ការបស់ខ្ញុំអញ្ចឹងណាប៉ុន្តែស្មានហ្នឹងគឺថតទៅវាអត់សូវមានផ្ការីកទេអ្នកនរគ្នាលុះត្រាដល់ពេលដែលវាព្រឹកឡើងមកវារីកច្រើនអញ្ចឹងស្មានហ្នឹងអត់សូវមានផ្ការីកទេវារីកដែរតែវារីកមួយមួយគេអ្នកគ្នាអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងទេអ្នកនេះកន្លែងការងារអឺនេះកង្ហាល់